Tuesday บางองค์ประยุมาទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធី podcast របស់យើងនៅថ្ងៃនេះនាងខ្ញុំសុជាតាពិតជាមានក្តីរំភើបណាស់ដែលបានត្រឡប់មកជួបអ្នកទាំងអស់គ្នាវិញជាមួយប្រធានបទមួយដែលនាងខ្ញុំជឿថាវាប៉ះពាល់ដល់បេះដូងនិងជីវិតពិតរបស់មនុស្សគ្រប់គ្នាតើបងប្អូនធ្លាប់មានអារម្មណ៍ថាខ្លួនឯងបានខំប្រឹងអស់ពីកម្លាំងកាយចិត្តធ្វើការទាំងយប់ទាំងថ្ងៃប៉ុន្តែលទ្ធផលដែលទទួលបានហាក់ដូចជានៅត្រឹងមួយកន្លែងដែរឬទេថ្ងៃនេះយើងនឹងមកវែកញែកថាហេតុអ្វីបានជាការខំប្រឹងតែម្យ៉ាងមិនទាន់គ្រប់គ្រាន់សម្រាប់ភាពជោគជ័យហើយដើម្បីបកស្រាយចម្ងល់នេះយើងមានវត្តមានវគ្គមិនកិត្តិយសដ៏ពិសេសម្នាក់គឺលោកគ្រូសារឿនដែលជាអ្នកជំនាញផ្នែកអភិវឌ្ឍខ្លួននិងជាអ្នកប្រឹក្សាយោបល់អាជីវកម្មសួស្តីលោកគ្រូបាទសួស្តីកញ្ញាសុជាតានិងសួស្តីលោកប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាវាជាកិត្តិយសណាស់សម្រាប់ខ្ញុំដែលបានមកចែករំលែកនៅថ្ងៃនេះប្រធានបទនេះពិតជាសំខាន់ខ្លាំងណាស់ព្រោះមនុស្សជាច្រើនកំពុងជាប់បន្ទាក់នៃពាក្យថាខំប្រឹងរហូតភ្លេចមឿនភ្លេចផ្សេងទៀតពិតមែនហើយលោកគ្រូជាទូទៅយើងតែងតែត្រូវបានគេប្រដៅថាត្រូវតែខំប្រឹងទើបមានបានចុះហេតុអ្វីបានជាលោកគ្រូយល់ថាការខំប្រឹងតែម្យ៉ាងវាមិនគ្រប់គ្រាន់ទៅវិញសំណួរល្អណាស់សុជាតាសាកស្រមៃមើលថាប្រសិនបើអ្នកចង់មើលថ្ងៃលិចប៉ុន្តែអ្នកបែរជាខំប្រឹងរត់យ៉ាងលឿនទៅទិសខាងកើតតែអ្នកនឹងបានឃើញវាទេទោះបីជាអ្នករត់លឿនប៉ុណ្ណាឬហត់នឿយប៉ុណ្ណាក៏ដោយលទ្ធផលគឺអ្នកនៅតែមិនឃើញថ្ងៃលិចដដែលការខំប្រឹងប្រៀបដូចជាម៉ាស៊ីនប៉ុន្តែទិសដៅនិងយុទ្ធសាស្ត្រគឺជាចង្កូតបើមានតែម៉ាស៊ីនខ្លាំងតែចង្កូតខុសផ្លូវកាន់តែខំកាន់តែខាតបង់អូជាការប្រៀបធៀបអ្នកច្បាស់ណាស់លោកណាលូមានន័យថាបើយើងខំប្រឹងធ្វើរឿងដែលមិនត្រូវជាមួយទេពកកសលឬតម្រូវការទីផ្សារនោះការខំប្រឹងរបស់យើងនឹងក្លាយជាអាសាបងមែនទេត្រឹមត្រូវបំផុតក្រៅពីទិសដៅយើងនៅមានកត្តាទំនាក់ទំនងឬ networking ទៀតជោគជ័យមិនមែនជាការដំណើរម្នាក់ឯងទេមនុស្សខ្លះខំប្រឹងខ្លាំងណាស់តែអត់មានអ្នកណែនាំអត់មានអ្នកគាំទ្រឬអត់មានទំនាក់ទំនងល្អជាមួយអ្នកជំនាញខ្លួនទេខ្ញុំធ្លាប់ឃើញមនុស្សពូកែជាច្រើនដែលធ្វើការម្នាក់ឯងក្នុងបន្ទប់ងងឹតមិនសូវប្រាស្រ័យតាក់ទងជាមួយពិភពលោកខាងក្រៅពួកគេខំខ្លាំងតែលទ្ធផលបានត្រឹមតែការហត់នឿយព្រោះពួកគេខ្វះកម្លាំងអានុភាពពីអ្នកដទៃមានហើយលោកគ្រូនាងខ្ញុំធ្លាប់មានអារម្មណ៍បែបហ្នឹងដែរពេលខ្លះយើងគិតថាការសុំជំនួយពីអ្នកដទៃគឺជាភាពទន់ខ្សោយប៉ុន្តែការពិតវាជាយុទ្ធសាស្ត្រមែនទេលោកគ្រូបាទសុជាតាហើយចំណុចសំខាន់មួយទៀតគឺការរៀនសូត្រជាបន្តការខំប្រឹងដោយប្រើចំណេះដឹងចាស់សម្រាប់ដោះស្រាយបញ្ហាថ្មីគឺមិនអាចទៅរត់ទេពិភពលោកដើរលឿនណាស់បើយើងគ្រាន់តែខំធ្វើអ្វីដែលយើងធ្លាប់ធ្វើកាលពី10ឆ្នាំមុនយើងនឹងត្រូវគេបោះបង់ចោលជោគជ័យត្រូវការភាពវៃឆ្លាតឬ smart work វាមានន័យថាការចេះជ្រើសរើសឱកាសដែលត្រូវការប្រើប្រាស់បច្ចេកវិទ្យានិងការចេះគ្រប់គ្រងពេលវេលាចុះចំណែកឯសុខភាពផ្លូវចិត្តវិញលោកគ្រូនាងខ្ញុំឃើញមនុស្សជាច្រើនខំប្រឹងរហូតដល់ burn out ឬបាត់កម្លាំងចិត្តតែនេះក៏ជាមូលហេតុដែលធ្វើឲ្យពួកគេមិនដល់គោលដៅដែរមែនទេលោកគ្រូពិតប្រាកដណាស់នេះជាចំណុចដែលខ្ញុំចង់លើកយកមកនិយាយបំផុតការខំប្រឹងដោយគ្មានការសម្រាកគឺដូចជាការបើកឡានដែលជិតអស់សាំងបើអ្នកមិនចេះថែទាំខ្លួនឯងមិនចេះផ្ដល់ក្តីស្រឡាញ់ឲ្យខ្លួនឯងទេនៅថ្ងៃណាមួយអ្នកនឹងរលត់ម៉ាស៊ីនពាក់កណ្ដាលផ្លូវភាពជោគជ័យដែលពិតប្រាកដគឺជោគជ័យដែលមានទាំងលុយកាក់កិត្តិយសនិងសុខភាពផ្លូវចិត្តដែលល្អបើជោគជ័យហើយត្រូវដេកពេទ្យតើវាមានន័យអ្វីស្ដាប់លោកគ្រូនិយាយហើយធ្វើឲ្យនាងខ្ញុំនឹកឃើញថាយើងគួរតែឈប់បន្តខ្លួនឯងថាមិនទាន់ខំប្រឹងគ្រប់គ្រាន់ហើយងាកមកសួរខ្លួនឯងវិញថាតើយើងកំពុងខំប្រឹងត្រូវផ្លូវឬនៅត្រូវហើយខ្ញុំចង់ឲ្យអ្នកស្ដាប់គ្រប់គ្នាចងចាំឃ្លាមួយថា hard work is the price but wisdom is the profit ការខំប្រឹងគឺជាតម្លៃដែលត្រូវបង់ប៉ុន្តែប្រាជ្ញាគឺជាប្រាក់ចំណេញដែលយើងទទួលបានល្មមណាស់លោកគ្រូមុននឹងបញ្ចប់កម្មវិធីតើលោកគ្រូមានសារចុងក្រោយអ្វីខ្លះសម្រាប់បងប្អូនដែលកំពុងតែហត់នឿយនឹងការខំប្រឹងម្នាក់ឯងបាទសម្រាប់អ្នកដែលកំពុងតស៊ូសូមកុំបោះបង់ការខំប្រឹងរបស់អ្នកប៉ុន្តែសូមបន្ថែមការសង្កេតនិងការរៀនសូត្រចូលរកអ្នកណែនាំឲ្យឃើញចូលរៀនចំនួនថ្មីនិងសំខាន់បំផុតចូលមានចិត្តល្អចំពោះខ្លួនឯងភាពជោគជ័យមិនមែនជាការរត់ប្រណាំងទេវាគឺជាការដំណើរដ៏វែងឆ្ងាយជាដំបូងដានដ៏មានតម្លៃណាស់លោកគ្រូនាងខ្ញុំជឿជាក់ថាអ្នកស្ដាប់នឹងទទួលបានពន្លឺថ្មីសម្រាប់ជីវិតពួកគេសូមអរគុណលោកគ្រូសារឿនខ្លាំងណាស់សម្រាប់ការចំណាយពេលដ៏មានតម្លៃនៅថ្ងៃនេះបាទសូមអរគុណនិងសូមជូនពរឲ្យអ្នកទាំងអស់គ្នាជោគជ័យដោយឆ្លាតវៃអរគុណប្រិយមិត្តសម្រាប់ការតាមដានស្ដាប់កម្មវិធីរបស់យើងកុំភ្លេចតាមដាននៅភាគក្រោយៗទៀតជាមួយប្រធានបទកាន់ការជោគចិត្តសម្រាប់ថ្ងៃនេះនាងខ្ញុំនិងលោកគ្រូសារឿនសូមជម្រាបលា